ចាប់ផ្ដើមពីនោះឯងត្រង់សំដែងថទេសនាបពុទ្ធតាក្រិន្ទយាអវាសាសេសំប្រាពុំថយពុំបានធូប្រយោជូអង្គវែងឆ្នាំសម្រាប់បញ្ញាកាមដល់សពសានតាមភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបពុទ្ធប្រាគុណថ្លៃសូមនិមន្តប្រទេសនា អនក្រងគុណបរិសាទដែលយកថាដោយមោហាអើយកើតមានបញ្ញាប្រាកដនេះទីនេះហោច្រឡំ ពុទ្ធរតនាធម្មរតនាសង្ឃរតនាមមាមិខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណកែវគឺព្រះពុទ្ធកែវគឺព្រះធម៌កែវគឺព្រះសង្ឃដោយសេចក្តីគោរពច្រាបថ្លានិងរៃលែងសូមគិរវៈនមស្ការចំពោះព្រះតេជព្រះគុណព្រះមហោសតព្រះធម្មមេត្តាព្រះករណាគ្រប់ព្រះអង្គដែលកំពុងខំទទួលផលនៅខាងត្បូងហើយសម្រាប់ពរដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងគណៈកម្មការរាមាភិបាលវត្តជានឹងឧបាសកឧបាសិកាទេយទាកាគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់ផងយើងនាទឹកដីវត្តបន្ទាយព្រះកំពង់បន្ទាយក្រនាទឹកថៃនេះតែនៅត្រង់ឱកាសនេះញាតិញោមពុទ្ធបរិស័ទក៏បានថ្វាយទានជាស្រេចតែនៅឱកាសនេះគឺជាពេលវេលាដ៏សំគួរដើម្បីនឹងស្ដាប់នៅព្រះធម៌អញ្ចឹងការបានស្ដាប់នៅព្រះធម៌ជាការកម្រហើយដោយជាញាតិញោមពុទ្ធបរិស័ទយើងធ្លាប់លើបុរាណអាចារ្យតែងតែពោលទៅតាមពាក្យពុទ្ធគាថាដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រាស់ប្រកាសសម្ដែងថាសត្វសត្វទានំធម្មទានំជីណាតិដែលធម្មទានរមែងថ្នាក់អស់ទានទាំងពួងតែអញ្ចឹងបណ្ដាទានទាំងឡាយមានអាមិសទាននិងធម្មទានយើងធម្មទានរមែងថ្នាក់អស់ទានទាំងនោះព្រោះថាបុគ្គលដែលអាចបំពេញនៅអាមិសទានបានត្រឹមត្រូវទៅតាមធម៌គឺព្រោះអាស្រ័យធម្មទាន ញាតិញោមរក្សាសិលរក្សាបោសុខរក្សានិច្ចសិលធ្វើទានផ្សេងផ្សេងធ្វើបុណ្យផ្សេងផ្សេងបើយើងមិនមានធម្មទានទេគឺយើងមិនអាចប្រព្រឹត្តទៅបានត្រឹមត្រូវទៅតាមធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ប្រកាសសម្ដែងនោះឡើយហើយជាធម្មទានរមែងនាំមកនៅប្រយោជន៍ដល់យើងច្រើនជាពិសេសពុទ្ធគុណធម្មគុណសង្ឃគុណមេត្តាគុណតិតគុណនៃគុណរបស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណមេត្តាគុណបិតាគុណរបស់អាចារ្យ Về Nam mày nhé, về rồi mày. ឬថាគុណរបស់ណាធ្លាប់មានគុណចំពោះយើងដទៃទៀតបើយើងមិនមានធម្មទានទេគឺប្រពន្ធនេះទេគឺយើងមិនអាចស្គាល់នៅគុណទាំងនោះបានណាដូចជាញាតិញោមពុទ្ធបរិស័ទយើងអាចជួយមកកណ្ដារាមដ្ឋានយើងថ្វាយបង្គំព្រះសុខថ្វាយបង្គំព្រះសង្ឃហើយឬថាស្វាធ្យាយពុទ្ធថੰសរណង្កិច្ឆាមិធម្មងសរណង្កិច្ឆាមិសង្ឃសរណង្កិច្ឆាមិបើយើងមិនបានសិក្សារៀនសូត្រតែយើងច្បាស់ជាមិនស្គាល់នៅព្រះពុទ្ធជាអ្វីព្រះធម៌ជាអ្វីព្រះសង្ឃជាអ្វីមួយទៀតសម្រាប់បុគ្គលក្នុងលោកនេះប្រសិនបើមិនស្គាល់កិលេសខ្លួនឯងឬថាសេចក្តីអាក្រក់របស់ខ្លួនឯងនៅតែសម្គាល់ថាខ្លួនឯងល្អខ្លួនឯងត្រឹមត្រូវនៅមានមានណាស់អញ្ចឹងបុគ្គលនោះរមែងមិនស្គាល់នៅគុណរបស់ព្រះពុទ្ធមិនស្គាល់ពុទ្ធគុណធម្មគុណសង្ឃគុណថាជាសរណៈអស្ចារ្យយ៉ាងណានោះឡើយដែលសម្រាប់យើងណាញាតិញោមពុទ្ធបរិស័ទមិនមែនត្រឹមតែមកថ្វាយបង្គំឲ្យស្គាល់គុណព្រះពុទ្ធនោះទេកាលណាបើយើងមិនបានសិក្សារៀនសូត្រមិនស្គាល់កិលេសធម៌នៅក្នុងប្រចាំខណ្ឌសន្តានមានលោភៈទោសៈមោហៈជាដើមអ៊ីសាចរណែនមិច្ឆរិយៈកំណាញ់មគ្គរមើលគុណសាធយៈអំណត់អូតអាបើយើងមិនស្គាល់មិនដឹងថាខ្លួនឯងអាក្រក់ព្រោះកិលេសធម៌កើតឡើងប្រចាំថ្ងៃទេច្បាស់ណាស់យើងមិនស្គាល់ពុទ្ធគុណមិនស្គាល់ធម្មគុណមិនស្គាល់សង្ឃគុណថាជាសរណៈអស្ចារ្យយ៉ាងណានោះឡើយអញ្ចឹងយើងពេលយើងថ្វាយបង្គំព្រះពុទ្ធព្រះធម៌ព្រះសង្ឃយើងរមែងបង្អន់ចិត្តទៅលើថាជាវត្ថុអ្វីមួយយ៉ាងឲ្យក្តីសុខដល់យើងដែលហើយក៏ទាមទារសុំសុខអំពីរតនៈទាំង3នោះដែលអញ្ចឹងវាមិនប្រព្រឹត្តទៅជាគុណពិតប្រកបណែប្រថាការថ្វាយបង្គំញាតិញោមពុទ្ធបរិស័ទគឺទៅប្រកបដោយសទ្ធាគឺមានការជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមានវិរិយៈមានការព្យាយាមនិងបញ្ញាណែមានបញ្ញាស្គាល់គុណរបស់ព្រះពុទ្ធហើយយើងស្គាល់គុណព្រះពុទ្ធមិនមានដោយផ្នែកតែនិយមគឺស្គាល់ដោយតួបញ្ញានេះបុគ្គលមានបញ្ញាទៅស្គាល់គុណរបស់ព្រះពុទ្ធនេះអញ្ចឹងព្រះពុទ្ធនៅក្នុងពុទ្ធគាថាព្រះអង្គសម្ដែងថាយោធម្មងបសតិបុគ្គលណាឃើញនៅធម៌សមੰបសតិបុគ្គលនោះរមែងឃើញនៅតថាគតអញ្ចឹងបើយើងមិនបានសិក្សារៀនសូត្រមិនបានស្ដាប់នៅព្រះធម៌ទេច្បាស់ណាស់យើងមិនស្គាល់គុណព្រះពុទ្ធណែយើងថ្វាយបង្គំទៅតាមទំនៀមទម្លាប់ណែហៅថាកុលាចារវន្តនីណែគឺជាការថ្វាយបង្គំទៅតាមប្រពៃណីទំនៀមទម្លាប់របស់វាមិនប្រព្រឹត្តទៅជាមហាកុសលច្រើនមួយទៀតយើងថ្វាយបង្គំព្រោះភ័យខ្លាចណែមានការភ័យខ្លាចកក់ស្រុកកក់មកគួងសួងបន់ស្រន់នៅព្រះរតនត្រ័យអានោះហៅថា ភយវន្តនីមានគឺជាការថ្វាយបង្គំព្រោះការភ័យខ្លាចអញ្ចឹងការថ្វាយបង្គំនោះមិនមានជាការប្រព្រឹត្តទៅដើម្បីកុសលធម៌ឡើយណែហើយមួយទៀតព្រឹកនេះអត់និយាយថ្វាយបង្គំណែមួយទៀតហៅថាលាភវន្តនីគឺជាការថ្វាយបង្គំហើយសុំរបស់អ្វីម្យ៉ាងណែយើងដោយច្រើនផ្លាក់ទៅក្រង3នេះញញឹមណែផ្លាក់នៅក្រង3នេះគឺថ្វាយបង្គំព្រះពុទ្ធធម៌ប្រសង្ឃសុំនៅសេចក្តីសុខសុំនៅរបស់អ្វីម្យ៉ាងឲ្យព្រះពុទ្ធព្រះធម៌ប្រសង្ឃជួយមួយទៀតមានសេចក្តីភ័យខ្លាចក៏ថ្វាយបង្គំណែមួយទៀតបុគ្គលខ្លះក្នុងលោកនេះក៏មិនថ្វាយបង្គំទៅតាមប្រពៃណីទំនៀមទម្លាប់ណែអញ្ចឹងថ្វាយបង្គំ3នេះវាមិនប្រព្រឹត្តទៅជាកុសលធម៌ដែលជាតួចិត្តដែលច្រាស់ថ្លាក្នុងព្រះរតនត្រ័យឡើយតែការថ្វាយបង្គំដែលកើតមហាកុសលហើយជាបុណ្យដ៏ក្រៃលែងអាចគ្រារាំងនៅបាបប្រក្រោះផ្សេងផ្សេងគឺត្រូវប្រកបដោយសទ្ធាហើយគឺការជឿជាក់ទៅលើគុណបុណ្យព្រះរតនត្រ័យមួយទៀតគឺត្រូវមានវិរិយៈនៃការព្យាយាមនៃព្យាយាមរបស់ចិត្តច្រាស់ថ្លាហើយបង្អោនចិត្តហើយមានមនសិការៈការធ្វើទុកក្នុងចិត្តដល់ល្អហើយអញ្ចឹងនិយាយដោយខ្លីបើយើងថ្វាយបង្គំដែលកើតកុសលច្រើនគឺត្រូវប្រកបដោយមានបញ្ញាហើយនឹងសទ្ធាហើយចេតនាហើយបើក្រៅពីនោះទេវាមិនប្រព្រឹត្តទៅជាកុសលធម៌ល្អឡើយដែលវាផ្លាក់ទៅការថ្វាយបង្គំតាមប្រពៃណីថ្វាយបង្គំព្រោះតែចង់បានលៀបថ្វាយបង្គំព្រោះការភ័យខ្លាចហើយបើដូចជាខាងដើមអង្គខ្ញុំបណ្ណាសមាភិលើកអំបញ្ញមិញគឺបើយើងមិនបានសិក្សារៀនសូត្រយើងមិនស្គាល់កិលេសខ្លួនឯងទេយើងច្បាស់ណាស់មិនស្គាល់គុណព្រះពុទ្ធមិនស្គាល់គុណព្រះរតនត្រ័យថាជាវត្ថុអស្ចារ្យក្នុងលោកនេះយ៉ាងណានោះឡើយណែអញ្ចឹងកាលណាបើយើងមិនស្គាល់គុណព្រះរតនត្រ័យហើយយើងថ្វាយបង្គំក្តីយើងធ្វើទានក្តីរមែងប្រព្រឹត្តទៅមិនបានផលអានិសង្សច្រើននោះឡើយណែព្រោះថាសិលញញោមពុទ្ធបរិស័ទសិលដែលមានផលច្រើនព្រោះអំណាចនៃសរណគមនៃគឺការដល់ការសរណគមបុគ្គលក្រៅសាសនានេះទោះណាជារក្សាសិល5ក៏ដោយក៏មិនមានផលច្រើនដូចជាអ្នកកាន់ព្រះពុទ្ធសាសនាឡើយព្រោះអ្នកកាន់ព្រះពុទ្ធសាសនាដែលជាអ្នកដល់លោតែសរណគមហើយរមែងបានផលច្រើនថ្វាយទានក៏បានផលច្រើនរក្សាសិលក៏បានផលច្រើនព្រោះសរណគមនេះជាបាតនៃព្រះនិព្វានជាហេតុមកឲ្យយើងទៅដល់ព្រះនិព្វានបានជាងមុនដំបូងមកអស់ចង់ទៅកាន់ព្រះនិព្វានត្រង់រៀនឲ្យស្គាល់ព្រះពុទ្ធធម៌ប្រសង្ឃមានសទ្ធាទៅលើគុណព្រះរតនត្រ័យជាមុនសិនណែទៅទៅកាន់ព្រះនិព្វានបានអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំគណៈសមាភិលើកមកគឺថាធម្មទានសំខាន់យ៉ាងណាណែសំខាន់ត្រង់ថាយើងធ្វើកិច្ចការងារគ្រប់បែបយ៉ាងទាំងអស់បំពេញទានការរស់នៅប្រចាំថ្ងៃរក្សាសិលយើងត្រូវតែពឹងលើធម្មទានបើយើងមិនមានធម្មទានទេយើងមិនអាចធ្វើខ្លួនឲ្យល្អឬថាមិនអាចប្រព្រឹត្តទៅតាមធម៌វិន័យបានណែឧទាហរណ៍ខាងវិន័យណែខាងវិន័យដូចជាពីព្រឹកដល់លោកអឺលោកអាចារ្យបានបញ្ញត្តិច្រើនអំពីការប្រគេនការអីនោះវាជាកិច្ចវិន័យតែបើយើងមិនបានរៀនគឺអត់ដឹងយើងតែធ្វើទៅតាមប្រពៃណីទំនៀមទម្លាប់ប៉ុណ្ណោះមិនស្គាល់ថាពុទ្ធដីកាបង្រៀនយ៉ាងណាណែធ្ងន់តែខាងវេមិនធ្ងន់ខាងថ្វាយប្រគេនទុកគ្រប់អង្គនៃព្រះសម្មាសម្ពុទ្ធជឿតែអាចារ្យណែជឿតែពាក្យរបស់អាចារ្យមិនជឿពាក្យរបស់បិដកនិងអត្ថកថាណែអញ្ចឹងបុគ្គលណាដែលបដិសេធប្រតែបិដកនិងអត្ថកថាឈ្មោះថាបុគ្គលនោះឈ្មោះថាជាមហាចោរក្នុងសាសនានេះហើយជាអ្នក កោះរំលឹងកុសលខ្លួនឯងណែហើយមួយទៀតយើងរក្សាសិលញាតិញោមយើងរក្សាបរិសុទ្ធសិលក្តីរក្សាសិល5ក្តីបើយើងមិនចេះសិក្ខាបទណែយើងមិនស្គាល់សិក្ខាបទបាណានោះមានន័យថាម៉េចណែមានអង្គយ៉ាងណាហើយបាណាសំដៅយកអ្វីអទិនីសំដៅយកអ្វីកាមេសំដៅយកអ្វីឬអប្របច្ចរិយាសំដៅយកអ្វីណែចគីនោះសំដៅយកអ្វីមិនសិក្សាឲ្យច្បាស់លាស់ទៅតាមអត្ថកថាដីកាទេសួរថាយើងរក្សាសិលមិនបានអស់ញាតិញោមបុគ្គលមិនស្គាល់គោទៅរក្សាគោបានណាញាតិញោមញាតិញោមបុគ្គលមិនស្គាល់គោទៅរក្សាគោបានណាទៅមើលគោបានណាមិនស្គាល់គោផងឯងផងណែមែនណាយើងមិនស្គាល់គោហើយយើងទៅមើលគោអញ្ចឹងវាច្រឡំគោគេមិនដឹងគោផងឯងមួយណាគោផងគេមួយណាយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធបើសិក្ខាបទដែលយើងមិនស្គាល់ហើយយើងធ្វើមិនរក្សាញោមណែវាដូចជាបុគ្គលមិនស្គាល់គោហើយទៅរក្សាគោអញ្ចឹងការរក្សាសិលក្តីញាតិញោមត្រូវតែមានគ្រឹះមួយគឺសិក្សារៀនសូត្ររៀនឲ្យស្គាល់សិក្ខាបទណែរៀនឲ្យស្គាល់សិក្ខាបទហើយរក្សាទៅវាត្រឹមត្រូវទៅតាមធម៌វិន័យដែលព្រះអង្គសម្ដែងហើយរមែងប្រព្រឹត្តទៅបានផល្លានិសង្សច្រើនសូត្រថាយើងរៀនចេះហើយយើងរក្សាវាខាត់អត់ខាត់ហ្នឹងញោមចំណាយតើកន្លះខែឬមួយអាទិត្យយើងរៀនចេះសិក្ខាបទហើយយើងរក្សារមែងប្រព្រឹត្តទៅបានផល្លានិសង្សច្រើនអានិសង្សឧបោសថញាតិញោមពុទ្ធបរិស័ទអានិសង្សរបស់ឧបោសថមួយថ្ងៃមួយយប់ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅក្នុងឧបោសថសូត្រគឺអានិសង្សរបស់ឧបោសថមួយថ្ងៃមួយយប់ណែបើប្រៀបនឹងស្ដេចចក្រពត្តិដែលមានយកបរិវារមានរតនៈ7ប្រការដែលជាស្ដេចចក្រពត្តិគ្រប់គ្រងលើចម្ពោះទ្វីបនេះណែអញ្ចឹងផលតំណែងនៃស្ដេចចក្រពត្តិនោះបើប្រៀបធៀបនឹងអានិសង្សរបស់ឧបោសថនេះមិនបានមួយចំណែកនៃ16របស់ឧបោសថណែឧទាហរណ៍អានិសង្សរបស់ឧបោសថ16ចំណែកអញ្ចឹងសម្បត្តិរបស់ស្ដេចចក្រពត្តិនោះមិនដល់នៅមួយចំណែកនៃឧបោសថសិលមួយយប់មួយថ្ងៃផងហើយសូមថាហេតុម៉េចបានផល្លានិសង្សច្រើនញោមគឺយើងប្រព្រឹត្តទៅណែយើងរក្សាត្រូវទៅតាមធម៌វិន័យទៅតាមពាក្យរបស់អត្ថកថាណែទៅតាមពាក្យរបស់ពុទ្ធដីកាដែលព្រះអង្គសម្ដែងមកខាងណាយើងចូលធ្វើយ៉ាងនោះអត្ថកថាជាពាក្យរបស់ព្រះអរហន្តលោកបញ្ញើយ៉ាងណាបង្ហាញយ៉ាងណាយើងចូលប្រព្រឹត្តយ៉ាងនោះណែបើយើងចេះទាំងអត្ថកថាហើយវាចប់ណាវាពោះហេតុទេតែអញ្ចឹងរក្សាសិលទាំងនេះញោមចូលរៀនណែចូលការរៀនញាតិញោមចូលចំណាយជីវិតនេះជីវិតយើងនេះយើងចំណាយអស់យូរណែដើម្បីស្វែងរកទ្រព្យសម្បត្តិណែអញ្ចឹងយើងចូលចំណាយពេលខ្លះដើម្បីស្វែងរកទីពឹងសម្រាប់ខ្លួនឯងណាញោមហើយចូលឆ្នាំរកស៊ីខាតក៏ចំណេញញាតិញោមចូលឆ្នាំរកស៊ីឆ្នាំនេះខាតក៏ចំណេញណែញាតិញោមមិនដែលនឹកឃើញថាជីវិតយើងយើងចំណាយមួយថ្ងៃពីរថ្ងៃឬថាមួយខែមួយឆ្នាំយើងចំណាយនេះគឺយើងចំណាយចេញពីដើមទុនចាស់របស់យើងគឺអំពីបនចាស់របស់យើងអញ្ចឹងជីវិតយើងដែលយើងបំពេញកតបកិច្ចកិច្ចការងារផ្សេងផ្សេងសិស្សស្វែងរកទ្រព្យសម្បត្តិផ្សេងផ្សេងអញ្ចឹងយើងយកជីវិតយើងមួយថ្ងៃគឺយើងទៅដូរយកតម្លៃមាសប្រាក់ណែហើយបើយើងទៅប្រព្រឹត្តនៅអកុសលផ្សេងផ្សេងមិនបានបំពេញបនទេអញ្ចឹងឈ្មោះថាជីវិតយើងរកស៊ីខាតណែ ប្រហែលយើងជីវិតយើងតាំងនៅបានដោយសារកុសលធម៌ណែតតែមានកុសលតតែមានបុណ្យទើបជាតាំងនៅបានជីវិតនេះអាហារជាចំណែកមួយណាយើងមែនណាអាហារតែគ្រាន់តែជាចំណែកមួយយើងត្រូវការអាហារពិតមែនហើយប៉ុន្តែសំខាន់បំផុតគឺបុណ្យណែតតែមានបុណ្យទើបជីវិតនេះវាតាំងនៅបានអញ្ចឹងកាលណាបើយើងយកជីវិតយើងនេះទៅប្រព្រឹត្តនៅកិច្ចការងារផ្សេងផ្សេងអស់មួយថ្ងៃមានន័យថាជីវិតយើងវាខាតមួយថ្ងៃហើយសុខថាយើងបានអ្វីមកវិញណែយើងទៅគិតណែមួយថ្ងៃយើងចំណាយបុណ្យរបស់យើងបុណ្យចាស់របស់យើងមួយថ្ងៃហើយយើងទៅប្រព្រឹត្តកិច្ចការងារផ្សេងផ្សេងសួរថាយើងបានអ្វីមកវិញណែបើយើងប្រព្រឹត្តទៅលើកុសលធម៌អញ្ចឹងយើងវារកស៊ីចំណេញណាញោមតែបើយើងមិនបានប្រព្រឹត្តកុសលធម៌ទេវាខាតណែជីវិតនេះវាខាតណែមួយយប់មួយថ្ងៃខាតបុណ្យចាស់មួយថ្ងៃអញ្ចឹងយើងត្រូវរកបុណ្យថ្មីចូលមកក្នុងជីវិតយើងឲ្យបានខ្លះណែកុំមួយថ្ងៃក៏ទេមួយថ្ងៃក៏ទេហើយមួយឆ្នាំទៅយកបាយមកអោយទៀនម្ដងអញ្ចឹងវាថាយូរយូរទៅបុណ្យម្ដងអញ្ចឹងវាខាតណាញោមខាតជីវិតយើងដែលយើងចំណាយជីវិតបុណ្យចាស់មួយថ្ងៃហើយយើងរកកម្រៃផលមិនមានយ៉ាងไรញោមដែលជីវិតយើងដែលយើងចំណាយមួយថ្ងៃមួយថ្ងៃគឺយើងចំណាយអំពីបុណ្យចាស់របស់យើងអញ្ចឹងកាលណាយើងចំណាយមួយថ្ងៃហ្នឹងអញ្ចឹងយើងត្រូវរកកម្រៃអ្វីមកឲ្យបានដែលគឺរកកម្រៃគឺកុសលធម៌សម្រាប់ជាទីពឹងក្នុងខណ្ឌសន្តាននេះយើងធ្លាប់ឃើញណាមនុស្សស្លាប់មានអ្វីជាទីពឹងអស់ណែអស់មាននាទីរៀនធម៌ស្ដាប់ធម៌ធ្វើទាននេះអស់ណែអញ្ចឹងកាលណាបើយើងចំណាយជីវិតយើងមួយថ្ងៃយើងទៅស្វែងរកកម្រៃមកឲ្យបានអញ្ចឹងខ្ញុំថារកស៊ីចំណេញណាញោមតែបើយើងយកជីវិតយើងមួយថ្ងៃទៅបំពេញកិច្ចការងារផ្សេងផ្សេងធន់តែក្នុងក្របសម្បត្តិមិនចាត់មិនមានកាត់កុសលមិនបានបំពេញនៅកុសលធម៌ផ្សេងផ្សេងអញ្ចឹងឈ្មោះថាវាខាតណែអញ្ចឹងវាខាតវាទៅជាណាចំពាក់បំណុលមែនណាកាលណាបើយើងប្រព្រឹត្តទុច្ចរិតណាញោមមានការសម្លាប់សាបលួចតបគេប្រព្រឹត្តអាក្រក់ក្នុងកម្មលួចប្រពន្ធកូនប្តីអ្នកដទៃនិយាយកុហកសេពគ្រឿងស្រវឹងទាំងអង្គឈ្មោះថាយើងទៅពិជ័យបំណុលគេមែនទេយើងទៅពិជ័យបំណុលគេហើយកាលណាបើពិជ័យបំណុលគេហើយទៅសំសំឯណាញោមសំនៅអបាយភូមិណែច្បាប់កម្មផលនេះមិនមានអ្នកណាមកតាំងធាយើងណែតែយើងប្រព្រឹត្តទុច្ចរិតហើយឈ្មោះថាជាបុគ្គលវិជ័យរបស់អ្នកដទៃណែអញ្ចឹងលោកក្នុងប្រសូតទៅព្រះអង្គសម្ដែងថាម៉េចតនិតទីយ៉ាងទុកខាងលោកគេសេចក្តីតល់ក្រជាទុកលំបាកក្នុងលោកណែសេចក្តីតល់ក្រក្នុងទីនេះគឺក្រសទ្ធាណែកាលណាបើយើងមិនមានសទ្ធាយើងរមែងប្រព្រឹត្តនៅបញ្ចវេរាផ្សេងផ្សេងប្រព្រឹត្តនៅអំពើបាបដកលៀងមកផ្សេងផ្សេងកាលណាយើងប្រព្រឹត្តអំពើបាបដកលៀងមកផ្សេងផ្សេងឈ្មោះថាកិច្ចបំណុលអ្នកដទៃណែឈ្មោះថាកិច្ចបំណុលគេតែកាលណាកិច្ចបំណុលគេហើយត្រូវតែសំសំនៅក្នុងអបាយភូមិដែលមាននរកប្រែតដែលគេថាអសុរកាយជាដើមណែអញ្ចឹងសំខាន់គឺនៅពេលនេះអង្គខ្ញុំបរាធភាពចង់លើកគោលការណ៍សំខាន់គឺសัพពទានធម្មទានជីណាតិនៅខ្មែរយើងអានជីនីទេអញ្ចឹងធម្មទានរមែងថ្នាក់អស់ទាននៃពួកសូម្បីតែការថ្វាយបង្គំការសូត្រធម៌នមស្ការព្រះរតនត្រ័យការរក្សាសិលការអោយទានញាតិញោមត្រូវតែមានធម្មទានត្រូវតែសិក្សារៀនសូត្រណែស្ដាប់ឬសិក្សារៀនសូត្របន្តឲ្យដឹងថាកិច្ចនោះត្រូវធ្វើយ៉ាងណាធ្វើយ៉ាងណាណែទើបយើងប្រព្រឹត្តវាត្រឹមត្រូវបានណែដើម្បីយើងទៅកាន់ទីណាមួយយើងត្រូវស្គាល់ផែនទីឲ្យច្បាស់លាស់ញាតិញោមណែដូចជាយើងចង់ទៅកាន់ខេត្តញាតិញោមយើងត្រូវស្គាល់ផែនទីទៅផ្លូវណាចេញផ្លូវណា យ៉ាងណាមិញផ្លូវទៅកាន់អបាយភូមិព្រះពុទ្ធបានបង្ហាញយើងផ្លូវទៅកាន់ស្ថានសួគ៌ក៏ព្រះពុទ្ធបានបង្ហាញយើងផ្លូវទៅកាន់ព្រះនិព្វានក៏ព្រះអង្គបានបង្ហាញយើងអញ្ចឹងបើយើងមិនស្គាល់វាច្បាស់នឹងវងវិញបាទអញ្ចឹងធម្មទានរមែងថ្នាក់អស់ទានទាំងពួងណែបើយើងមិនមានធម្មទានទេយើងប្រព្រឹត្តមិនបានត្រឹមត្រូវណែញោមពុទ្ធបរិស័ទអញ្ចឹងសង្ឃឹមថាញោមពុទ្ធបរិស័ទបានឱកាសបើយើងមិនបានសិក្សាបន្តសម័យเราមានតាមប្រព័ន្ធទូរស័ព្ទច្រើនយើងគួរឆ្លៀតឱកាសសិក្សារៀនសូត្រណែបើចង់រក្សាសិលចូលរៀនអ្វីជាសិលណែអ្វីជាសិលឲ្យពិតប្រាកដអ្វីជាអបសិទ្ធអ្វីជាសិលអាហ្នឹងសម្រាប់ញាតិញោមមិនកេះទៅណាអាត្មាមិននិយាយថានិយាយតាអត់ចេះទេយ៉ាងគេក្រោមលំលឹកណាក់មិនតន់ចេះណាអញ្ចឹងយើងចូលសិក្សាថាអ្វីជាអបសិទ្ធអ្វីជាតួសិលហើយអ្វីជាតួសិលញាតិញោមតួសិលគឺចេតនាណែចេតនាហੰភិក្ខវេសីលੰវទានិព្រះសម្មាសម្ពុទ្ធប្រាប់ថាចេតនាជាតួសិលអញ្ចឹងកាលណាយើងសមាទានសិលញាតិញោមពាក្យថាសមាទានគឺចេតនាសំដៅលើតួចេតនាបង្អន់ចិត្តទៅកាន់ស្ថាប័ននោះថាវាចាកស្ថាប័ននោះមែនមែនអញ្ចឹងពេលនោះតួសិលយើងរមែងកាត់ឡើងក្នុងខណ្ឌសន្តានអញ្ចឹងសិលវាទៅពាក់ព័ន្ធសំខាន់ទៅលើចេតនាមែនទេញោមបើយើងត្រឹមតែពោលត្រឹមតែថាចេតនាមិនមានអញ្ចឹងអង្គសិលវាមិនមានតែដូចជាអង្គរបស់អបសិទ្ធគឺត្រូវមានកាលពេលវេលាអបសិទ្ធហើយត្រូវបញ្ចេញវាចាហើយសំខាន់ជាងគេបំផុតគឺចេតនាណែអញ្ចឹងចេតនាគឺជាតួសិលណែអញ្ចឹងហើយថ្ងៃនេះជាថ្ងៃឡើងស័កណែថ្ងៃ14រោចថ្ងៃឡើងស័កណែអញ្ចឹងតាមទំនៀមទម្លាប់យើងហោរាចារ្យទុកមកថាទេវតាចុះមកថ្ងៃណាណែថ្ងៃជាណែចុះមកហើយណែថ្ងៃជាទេវតាឆ្នាំថ្មីប្រនាមរាកសសាទេវីណែគឺតំណាងឲ្យអ្នករក្សានៅមនុស្សលោកប៉ុន្តែថ្ងៃនេះទើបជាថ្ងៃរបស់ទេវតាយាងចុះញាតិញោមទេវតាយាងចុះកាន់មនុស្សលោកនៅថ្ងៃណាខ្លះញាតិញោមនៅក្នុងកាពីអង្គតរនិកាយព្រះសមាតិកនិបាតព្រះសម្មាសម្ពុទ្ធត្រាស់ថាមនាភិក្ខុទាំងឡាយថ្ងៃ8កាត់8រោចណែថ្ងៃ8កាត់8រោចអំណាចរបស់ស្ដេចចាតមហារាជការរមែងចុះមកមើលប្រមាលមើលនៅមនុស្សលោកណែកាលណាអំណាចរបស់ស្ដេចចាតមហារាជការទាំង4គឺប្របាទកវេរៈប្របាទថតរថវេរុបថវេរលហកៈយាងចុះមកហើយគឺពួកភូមិទេវតារុក្ខទេវតាគឺទេវតាប្រចាំភូមិក្តីប្រចាំផែនដីក្តីជំនាញបតះក្តីជំនាញតាដែលយើងហៅថាខរៈទេវតាណែហើយភូមិទេវតារមែងនាំបណ្ដាការទៅទទួលអំណាចរបស់ស្ដេចចាតមហារាជការទាំង4នៅថ្ងៃ8កាត់និង8រោចហើយក៏សាកសួរថានៅក្នុងភូមិនេះស្រុកនេះមានមនុស្សធ្វើទានអត់មានមនុស្សរក្សាសិលអត់ណែបើមានមនុស្សធ្វើទានរក្សាសិលអញ្ចឹងពួកអាមាត្យនោះនឹងកត់ត្រាទុកនៅក្នុងក្រាំងនេះណែកត់ត្រាទុកនៅក្នុងក្រាំងនេះហើយយកទៅផ្សព្វផ្សាយនៅសាលាធម្មសភានៅឋានតាវតិនញាតិញោមចាំណាទេវតាចុះមែនតែដែលប្រពុតសម្ដែងគឺថ្ងៃ8កើតនិង8រោចគឺចុះមកប្រមាលមើលនៅសត្វលោកមើលដល់អ្នកណាមានធ្វើទានរក្សាសិលទេបើអ្នកណាប្រក្រតីអោយទាននិងរក្សាសិលចម្រើនភាវនាភូមិទេវតារុក្ខទេវតាទេវតាតាមដើមឈើណាញាតិញោមហៅរុក្ខទេវតាហើយភូមិទេវតាហើយ អាកាសទេវតាខរៈទេវតាគឺជំនាញបតាសទេវតានៅក្នុងបតាសរបស់យើងរមែងទូទទួលនៅអាមាត្យរបស់ស្ដេចចតុមហារាជការនោះហើយពលប្រាប់ថាអ្នកតាឈ្មោះនេះយាយឈ្មោះនោះអ្នករក្សាសិលចម្រើនភាវនាឲ្យទៀតហើយគេរមែងកត់តាទុកនៅក្នុងបញ្ជីកាលនេះថ្ងៃទី8និង8កាត់និង8រោចនេះពាក់របស់ប្រពុតណាអាត្មាយកមកប្រាប់ទេវតាមែនតែនណាទេវតាចំមែនតែនគឺថ្ងៃ8កាត់8រោចហើយថ្ងៃ10កថ្ងៃ14រោចឬ13រោចនិងថ្ងៃ14កាត់គឺបទរាជបទរបស់ស្ដេចចតុមហារាជការទាំង4នោះចប់ចុះមកត្រួតពិនិត្យវិញ14ដែលយើងចាំថាថ្ងៃកណាថ្ងៃកគឺបទរបស់ស្ដេចចតុមហារាជការទាំង4នោះចុះមកត្រួតពិនិត្យមើលមនុស្សលោកក៏តាមន័យនោះដែរពួកភូមិទេវតារុក្ខទេវតាខរទេវតាទេវតាទាំងឡាយចុះមកក៏ជូនបណ្ដាការណែក៏ជូនបណ្ដាការធ្វើការរាប់អានចំពោះអាមាត្យធ្វើការរាប់អានចំពោះបទរបស់ស្ដេចចតុមហារាជការទាំង4នោះហើយក៏រៀបរាប់ថាយាយនេះតានេះណាក់នេះណាក់នោះប្រប្រដីឲ្យទៀនរក្សាសិលចម្រើនភាវនាហើយគេនឹងកត់ការទុកនៅក្នុងបញ្ជីក្រាំនេះមួយទៀតថ្ងៃនេះញញោមថ្ងៃខែដាច់ឬថ្ងៃពេញបោជាថ្ងៃដែលស្ដេចចតុមហារាជការទាំង4ចុះមកឲ្យបន្តដែលចុះមកដល់បន្តត្រួតពិនិត្យមនុស្សលោកក្នុងភូមិនេះដូចយ៉ាងយើងភូមិបន្ទាយក្រហ្នឹងណាគឺមកសាកសួរភូមិទេវតារុក្ខទេវតាថាក្នុងភូមិបន្ទាយក្រនេះមានឧបាសកឧបាសិកាណារក្សាសិលចម្រើនភាវនានិងឲ្យទៀននេះហើយកាលណាបើមានគេនឹងកត់ការទុកនៅក្នុងបញ្ជីក្រាំនេះនេះហើយរមែងយកទៅប្រសពផ្សាយនៅឋានតាវតិនៅសាលាធម្មសភាឋានតាវតិហើយបើមានមនុស្សនិយមទេវតាឋានតាវតិកាលណាបើឮថាមានមនុស្សឲ្យទៀនរក្សាសិលចម្រើនភាវនាច្រើនក៏ត្រេកអរថាអនាគតទេវតាចំតាវតិនឹងរុងរឿងព្រោះមនុស្សដែលឲ្យទៀនរក្សាសិលចម្រើនភាវនាទៅកាត់នោះច្រើនណែហើយកាលណាបើដឹងលើដំណឹងថាពួកមនុស្សប្រឹងតែប្រមាថប្រឹងតែសប្បាយមិនឲ្យទៀនមិនរក្សាសិលមិនចម្រើនភាវនាទេទេវតាទាំងអស់នោះនៅឋានតាវតិរមែងកើតសង្វេគសង្វេគថាអនាគតឋានតាវតិនឹងវិនិច្ឆ័យទេវតាណែព្រោះមិនមានអ្នកណាទៅកើតព្រោះយើងក៏មានធ្វើបន់ណាញោមអញ្ចឹងទេវតាចំមក3ថ្ងៃណាញោមចាំថ្ងៃ8កាត់8រោចថ្ងៃកណែ14រោចឬ13រោចហ្នឹង14កាត់និងថ្ងៃពេញបោថ្ងៃខែខែដាច់ទេវតាចំមកត្រួតមើលមនុស្សលោកនោះហើយជាពុទ្ធនិកាដែលប្រំសម្ដែងនៅក្នុងគម្ពីរអង្គតរនិកាដែលតេកនិបាតអញ្ចឹងយើងចាំដែរ8កាត់8រោចអាមាត្យរបស់ស្ដេចចតុមហារាជការទាំង4ថ្ងៃកបទរបស់ស្ដេចចតុមហារាជការទាំង4ចូលមកត្រួតពិនិត្យថ្ងៃពេញបោខែដាច់គឺស្ដេចចតុមហារាជការទាំង4ចុះត្រួតពិនិត្យថ្ងៃនេះញោមអញ្ចឹងយើងក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះយើងគួរបានឲ្យទៀនហើយរក្សាសិលផងញោមដែលឲ្យទៀនរក្សាសិលឲ្យបានត្រឹមត្រូវដើម្បីជាប្រយោជន៍ទៅអនាគតសម្រាប់យើងហើយថ្ងៃនេះហើយកាលណាបើយើងឲ្យទៀនរក្សាសិលបានត្រឹមត្រូវចម្រើនភាវនាបានត្រឹមត្រូវទៅតាមធម៌តាមវិន័យហើយស្ដេចទេវតានឹងយកទៅយកថ្មយើងទៅផ្សាយនៅឋានតាវតិអញ្ចឹងណាក់រក្សាសិលណាក់ឲ្យទៀនណាក់ចម្រើនភាវនាគេឈ្មោះល្បីញោមមិនល្បីតែក្នុងមនុស្សលោកនេះល្បីនៅចំតាវតិគេកត់តានៅក្នុងការមាននៅឯនោះមិនល្បីតែនេះណា ណាអញ្ចឹងណាក់ធម៌បន់ល្បីហ្នឹងញោមណាក់ធម៌បន់គឺថាណាក់ធ្វើល្អនោះល្បីមែនតើនៅល្បីនៅដល់ឋានតាវតិនហើយគេកត់តានៅត្រង់តាមាសហើយកត់កាសឲ្យពួកទេវតាចាំតាវតិននោះបានអ៊ំផងអញ្ចឹងប្រធមទេសនាមានប្រមាណប៉ុណ្ណេះអឺសង្ឃឹមថាបានប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទណែសំខាន់ធម្មទានញាតិញោមដែលចូលរៀនណែចាំពេលណាចុះថ្ងៃណាណោះបំបីកើតបំបីរត់10ខែកនិងខែខែដាច់ពេញពេញបោនោះពាក់ប្រពុតប្រាប់ណា។